ប្តីរើសយកអាមិចដែររូបបងនេះគ្មានសង្សារកំសត់ត្រង់ថាបងអត់ចេះញ៉ែសាវ៉ាបងល្ងងជាងគេតែបើរឿងស្មងអូនបងជំនាញពូកែមុខអូនសមនឹងបងម្លេះទេបងសង្ស័យតែអូនគូបងហើយក៏បាត់បេះដូងមិនដឹងថាលបោតជ្រុំមកដុំណាទេចង់ពឹងអូនជួយដើររកត្រុំខានពេលអូនជួយបងបានទេបើអូនមិនជួយសហការសុំច្បាប់ដីកាអនុញ្ញាតឆែកឆេរកន្លែងនឹងមានតែអូននឹងបងទេបងសង្ស័យតែអូនអ្នកលួចយកហើយបាត់បេះដូងមិនដឹងថាវាលុបទៅកន្លែងណាគ្រាន់តែដឹងថាបាត់ពេលដែលបងបានជួបជីវ៉ាបេះដូងលោតចុះពីទ្រូងសង្ស័យថារកគ្នាវាសុវីដូងអូនសាក់ទៅមើលតើមានឃើញដែរឬទេបងសង្ស័យថាអីលើបេះដូងកំពុងអោបគ្នាបេះដូងបងកំសត់បេះដូងបងកំព្រាគ្នាសប្បាយចិត្តពេកលុតហត់ទៅចាំម្ចាស់វាជាសញ្ញាប្រាប់ថាចង់ឲ្យយើងស្រឡាញ់គ្នាអើយនាងងាយនៅកំមនាងស្រីបើអូនយកប្តីអូនយកអាមិចដែរបើសិនរូបបងចូលស្ដីអ្នកកំមុំនាងស្រីយកបងធ្វើប្តីទេថ្វីបើបងល្ងងរឿងញ៉ែតែបើរឿងធនំថែបងពូកែលេខ1បានបងអូនដឹងតែក៏ក្តៅប្រាប់អូនត្រង់ទៅក្តៅមិនបាច់ទៅដល់ភួយក៏ដូចជាជួយជួយថ្ពាល់យូរយ៉ាងម៉េចដែរបងសុំប៉ាបន្តិចថាអូនឯកភាពទេបងគ្រាន់តែលលលេខកំខើបងអីណាមានស្នេហ៍ជួបមួយថ្ងៃភ្លេចសួរមានគូរនៅទៅណេបែរដូចបងនៅស្អាតគ្មានកដោកឡាតកាត់មិនដែលធ្លាប់ធ្វើឲ្យគូនគេឈឺចាប់គ្មានមានរោគសាវ៉ាបងសាហ្វម៉ាត់ម៉ាសិននៅល្អទឹកថ្នាំក៏នៅស្អាតប្រុសស្មោះជំរាបសួរខ្ញុំនឹងហើយណាបាទឃើញមកអូនដូចជាសំនឹងបងដល់ហើយបើសិនបងចូលដឹងដឹងថាប្រព្រឹត្តលេងគំនិតតាមតែប្រាប់បងឲ្យត្រង់បងនឹងប្រាប់មិនឲ្យវែងបលាយកាយប្រឡងក្បួយវត្តផងចូលស្ដីដល់ដឹងចូលសាប្រមានឲ្យគេគ្រប់គ្នាបានលើបានដឹងទុកជាដំណឹងដូចថាបងនឹងស្រីដូចជាគូនឹងគ្នាណាគូប្រពន្ធប្តីអូនចង់បានកូនប្រុសឬចង់បានកូនស្រីពីកូនយើងកើតមកគួរតែដាក់ឈ្មោះអីកូនហៅអូនម៉ាក់ហៅបងថា Daddy អើយនាងងាយអ្នកកំមុំនាងស្រីបើអូនយកប្តីរើសយកអាមិចដែររូបបងនេះគ្មានសង្សារកំសត់ត្រង់ថាបងអត់ចេះញ៉ែសាវ៉ាបងល្ងងជាងគេតែបើរឿងស្មងអូនបងជំនាញពូកែមុខអូនសមនឹងបងម្លេះទេបងសង្ស័យតែអូនគូបងហើយហើយឃើញអូនបងក៏បាត់បេះដូងមិនដឹងថាលបោតជ្រុំមកដុំណាទេចង់ពឹងអូនជួយដើររកត្រុំខានពេលអូនជួយបងបានទេជួយសហការសុំច្បាប់ដីកាអនុញ្ញាតឆែកឆេរកន្លែងនឹងមានតែអូននឹងបងទេបងសង្ស័យតែអូនអ្នកលួចយកហើយ